មនុស្ស4ពួកបទពាក្យ7បាលីកម្មៈប្រែអំពើផលកើតដោយធ្វើឬប្រព្រឹត្តកម្មជាកុសលផលល្អពិតលើកស្ទួយជីវិតរិតថ្លាថ្លៃកម្មអកុសលផលមិនល្អរស់ទាំងត្រដោក្រពេកក្រៃសាងតែបាបកម្មនាំចង្រៃអាចគ្រោះខ្សឹងខ្សៃដល់ជីវិតមនុស្ស4ពួកកើតផ្សេងគ្នាក្នុងភាពភ្លឺជាឬងងឹតបើដើរផ្លូវត្រូវរួងល្អប៉ិនដើរខុសជីវិតប៉ិនអន្តរាយទី1អ្នកកើតទីងងឹតរស់មិនចេះគិតធ្លាក់អបាយសាងអកុសលផលនាំកាយរស់មិនឃ្លាតឆ្ងាយទីងងឹតទី2កើតទីងងឹតដែរខិតខំកែប្រែសាងជីវិតសាងកុសលធម៌ល្អពេកប៉ិនចាក់ភាពងងឹតរិតភ្លឺថ្លាទី3អ្នកកើតក្នុងទីភ្លឺកើតខ្ជិលជំងឺមិនឧស្សាហ៍សាងអកុសលផលខ្លោចផ្សាគ្រោះថ្នាក់អាត្មាប្រែងងឹតទី4ខ្លះទៀតកើតទីភ្លឺប្រាខ្ជិលជំងឺប្រឹងប្រព្រឹត្តអំពើកុសលផលល្អប៉ិនលើកស្ទួយជីវិតរិតភ្លឺឡើងហេតុនិងអស់ជនទាំងប្រុសស្រីកើតទីណាក្តីស្ទួយដំកើងសាងកុសលធម៌ល្អល្អឡើងរុញច្រានខ្លួនថ្កើងសាងជីវិត